ផឹកស្រាធ្វើសំណង់មួយជីវិតមានប៉ុន្មានដងហាអឺឃើញផឹករាល់ថ្ងៃសោះបើអត់ស្រាធ្វើការមិនកើតទេខ្ញុំខុងដនរហស្សនាមនាគផឹកនៅការដ្ឋានសំណង់ ខ្លាំងមែនខ្លាំងមែនគិតតែអញ្ចឹងតាមិនបាច់ធ្វើការងារស្អីទេអាងតែខ្លួនឯងមេជាងជ្រញ្ញាផឹកស្រាតែងកំណាបមួយជីវិតមានរាល់ថ្ងៃគេថាគេហ្នឹងគេថាគេការងារគិតឯការងារតែម្ចាស់ផ្ទះគេមកហ្នឹងតាំងសុំបើកលុយមុនដឹងជាងអាចស្អីទេអូច្រឡំមកថាឲ្យអ៊ំអើវាស្អីហើយអាផាតអ៊ីលអ៊ូអ៊ីលអ៊ូហ្នឹងអញកំពុងតែផឹកស្រាតែងកំណាបឆ្ងាញ់ផងហ่ะតើធ្វើការងារតអញកក់បន្ទប់ការ៉ាអូខេគេហើយវើយធ្វើការតអ៊ំឮអ៊ំឯងសូត្រកំណាបព្រោះពេកហ្នឹងណាស្ដាប់លេងបន្តិចទៅកំណាបអ្នកក្លាហានពិតជាមានន័យមែនអើចេះតែសើអញចឹងទៅវាល្អចាំអញឲ្យធីប5000 ហាហាហាកំណាបជាងដនពិតជាមានន័យមែនជាងសំណង់កម្ពុជាល្បីប្រចាំភូមិរហស្សនាមនាគផឹកខ្លាំងមែនខ្លាំងមែនចង់ដឹងថារឿងកំប្លែងខ្លីនេះមានអត្ថន័យយ៉ាងណាតោះទស្សនាបន្តទៀតអាយ៉ាអ៊ំដនឮថាអ៊ំអត់ដេតទៅរៀនវិស្វករនៅពេញហ៎អ៊ំអើទីមិនដឹងតែចង់រៀនវិស្វករវិស្វគួយស្អីទេឪវាមេជាងប៉ុណ្ណានៃក្នុងស្រុកនេះអាណាមិនស្គាល់ហ่ะហាពូដនមេជាងល្បីពេញភូមិសង់ផ្ទះគេរាប់រយខ្នងហើយមិនឃើញទៅស្អីផងអញហ្នឹងមិនចង់ឲ្យវារៀនទេប៉ុន្តែវានឹងជំនះពេកវាចង់រៀនតើឥឡូវបដ ாய் វាមកខ្យល់ទៅចាំមើលរៀនចប់មានស្អីមកធ្វើសំណង់ជាមួយអញដដែលនឹងឯងប៉ុន្តែក្រែងលោសំណង់គេសំណង់មានសញ្ញាបត្រត្រឹមត្រូវអីអញ្ចឹងណាពូមិនមែនធ្វើដូចយើងចេះតែធ្វើតាមតាមគ្នាតាមទម្លាប់ក្រែងលោគេមកគេមានសញ្ញាបត្រគេចេះដឹងគេមានស្តង់ដាររបស់គេណាពូគេរកលុយបានច្រើនជាងយើងណាអាផាតអាផាតចូលឯងធ្វើសំណង់ជាមួយយើងរាល់ថ្ងៃហ្នឹងរកលុយមិនបានទេអីអាមួយថ្ងៃ60000ព្រលឹមឡើងស៊ីម៉ង់មកបាវខ្សាច់7ធុងជាន់ទី5អូខេបាទហើយទៅរៀនអស់លុយមកកាណូចាយលុយម៉ែឪអស់មកកាណូទម្រាំបានសញ្ញាបត្រហើយថ្ងៃមុននោះអញឃើញអាណាគេនោះអត់រៀនផងទិញសញ្ញាបត្រគេបានតែប្រមាណវាគ្មានទៅស្អីទេអត់ទេអ៊ំធ្វើអញ្ចឹងមិនត្រូវទេថ្ងៃមុននោះណាខ្ញុំឃើញអ្នកណានោះផុសទិញសញ្ញាបត្រគេនោះឥឡូវគេកំពុងតែសើរើហើយអំពើហ្នឹងអំពើខុសច្បាប់អ៊ំគេខំរៀនរាប់ឆ្នាំមកទិញសញ្ញាបត្របានស្រួលស្រួលមិនអញ្ចឹងនិស្សិតកកោកមិនត្រូវដើរទាត់ខ្យល់ទៅហើយទេបើទិញសញ្ញាបត្របានស្រួលស្រួលអញ្ចឹងចុះអញមិនទៅដឹងហ่าបើអញឮគេនិយាយអញ្ចឹងបានគ្រប់គ្នាអញឃើញគេធ្វើបានតើបានអញនិយាយហ្នឹងតែអើឥឡូវបាទដេតកូនអញវាចង់រៀនទៅហើយឲ្យវារៀនទៅឥឡូវហ្នឹងទៅឆ្នាំទី1ទេចាំមើលតែវារៀនចប់វារកការងារធ្វើបើគ្មានការងារធ្វើទេមានតែមកធ្វើសំណង់ជាមួយអញហ្នឹងហើយអូហ្នឹងហើយអ៊ំមានតែអញ្ចឹងហ្នឹងហើយប៉ុន្តែសំណង់អាដេតក៏វាសំណង់ជាន់ខ្ពស់ជាងយើងដែរណាអ៊ំជឿខ្ញុំទៅអឺទៅវាគ្មានជាន់ខ្ពស់ជាន់ខ្ទាបអីទេអាផាតអាផាតសំណង់ដូចតែគ្នាទេទៅសាច់7ធុងស៊ីម៉ង់មកបាវជាន់ទី5ដូចតែគ្នាហ្នឹងអោះចឹងក៏អញ្ចឹងទៅអ៊ំតោះឥឡូវខ្ញុំទៅធ្វើការងារដល់ម៉ោងបើកលុយទៅផ្ទះទៀតឡោះអើមើលខំធ្វើការធ្វើងារវិញកុំគិតតែរឿងបើកលុយនឹងពេកចាំនិយាយទៅការ៉ាអូខេជាមួយអញ ឥឡូវនេះឲ្យកូនដែលមានឈ្មោះវ៉ាន់ដេតទៅរៀនបន្តផ្នែកវិស្វកម្មនៅភ្នំពេញចាំមើលថាតើពេលអាដេតកូនពូជត្រឡប់មកវិញនាំយកអ្វីថ្មីមកខ្លះ អឺអាផារ៉ា4ឆ្នាំថ្មិចបើកថ្មិចបើកដល់បាត់ហើយអើយណែណែឮថាកូនអញអាដេតថ្ងៃនេះវាចុះមកស្រុកហើយវាមកចង់ធ្វើការងារជាមួយយើងហើយឃើញដូចអញថាទេថាតើវារៀនចប់វាវិលមកស្រុកវិញធ្វើសំណង់ដូចតែគ្នាទេឥឡូវអញប្រាប់វាដែរវាមិនជឿ ហើយឯងក៏មិនជឿអញដែរឥឡូវមកមែនអ៊ីមែនតើអ៊ំ4ឆ្នាំលឿនមែនតើហើយអាដេតវាមកដល់ស្មានណាអ៊ំនិយាយថា4ឆ្នាំហើយកៅអៅយើងនៅតែប៉ុណ្្នឹងដដែលធ្វើសំណង់ដដែលមានផ្លាស់ប្ដូរទៅណាទេអើហើយឲ្យរត់ទៅណាទៀតអាយើងធ្វើសំណង់មានតែសំណង់នឹងហើយអើអាដេតវាមកដល់ឥឡូវទូរស័ព្ទមកមិញថាមកជិតដល់ហើយតើ Hello ប៉ាប៉ាអីយ៉ាមកដល់ឡាកូនពូជអេមកពីពេញស Hello ប៉ាប៉ានៅស្រុកហៅអញតាឪសោះអានេះវើអូប៉ានៅពេញគេអាប់ដេតគេធ្វើអីបែប Gen Z ណាប៉ាខ្ញុំវិស្វករសេរី Gen Z មិនដូចប៉ាឯងណាជាងតាមភូមិមែនអំដននឹងមែនឲ្យកូនថាឲ្យតតបានយ៉ាដេតបែកគ្នាយូរអាឥឡូវសាច់ឈាមស្រស់ថ្លាជាងមុនណាអើអាផាតចុះមានតែស្អីអារៀននៅពេញនោះរៀនក្នុងម៉ាស៊ីនត្រជាក់ហ្នឹងអញមានតែត្រូវក្តៅអីអាណាចឹងស្បែកអញស្រស់ថ្លាវាជារឿងធម្មតាទៅហើយអើមែនតាអាផាតកូនអញគេរៀននៅក្នុងម៉ាស៊ីនត្រជាក់ណាមិនធ្វើការហាក្តៅដូចយើងអាណាចឹងបានគេហៅអាស្អីគេអាអាន់ជនីអាន់ជនីស្អីអ៊ំ engineer អូសំបែខ្ញុំលីស៊ីម៉ងរងថ្ងៃក៏ខ្ញុំចេះហៅដែរអ៊ំឯងនឹងស្អីទេអើនឹង engineer ហ្នឹងធ្វើម៉េចអញវាចាស់អញមិនមែន Gen Z ណាអូយបានហើយបានហើយប៉ា Gen Z អីដែរទេនិយាយចឹងប៉ាផ្ទះនេះឃើញធ្វើយូរខែដែរហើយធ្វើអត់ទាន់ហើយទេអឺអុយបានអីហើយអាបើមកផ្ទះហ្នឹងធ្វើតែអញពីរនាក់អាផាតហ្នឹង3ឆ្នាំជាងមានទាន់ហើយទេមែនណាដេតអើយឪឯងនេះយ៉ាប់ណាផ្ទះប៉ុណ្ណាណីធ្វើតែអញពីរនាក់គាត់ឲ្យគាត់រកកម្មកររស់ជាងអីថែមអត់ព្រមរកទេសុកចិត្តទុកលុយផឹកចូលក្រៅខេឪឯងនេះចំមែនហ្មងហើយប៉ាយប៉ាចាស់ហើយទុកលុយខ្លះទៅហើយការងារនេះណាគេបោះឲ្យ sub contract ធ្វើគេ estimate តម្លៃអីត្រឹមត្រូវណាប៉ាមិនចេះតែធ្វើដូចប៉ាអត់មាន timeline ត្រឹមត្រូវទេអូយស្អីគេ estimate sub contract ស្អីណាអេអានេះបែកគ្នា4ឆ្នាំធ្វើឯងមក English ប៊ីបើអីអាណាអឺលោកវិស្វករ Gen Z ទេអត់ទេប៉ាខ្ញុំចង់មានន័យថាការងារដែលប៉ារកបានអញ្ចឹងប៉ាបោះឲ្យអ្នកម៉ៅការបន្តហើយប៉ាយកប្រាក់ចំណេញវិញអាហ្នឹងបានគេហៅអ្នកវិនិយោគអូយអាដេតអាដេតឯងកូនអញទេកុំអាងថាឯងនឹងវិស្វករមកពីពេញរៀនសញ្ញាបត្រមកបដៅអញអញជាងចិញ្ចឹមក្បាលឯងនេះជិត20ឆ្នាំហើយការងាររស់ស៊ីធ្វើការអញចេះហើយឯងមិនចាំបាច់មកបដៅអញទេខ្ញុំដឹងថាប៉ាចេះមែនប៉ុន្តែប៉ាចេះតែអនុវត្តទេទ្រឹស្ដីនឹងរូបមន្តស្តង់ដាមួយចំនួនប៉ាអត់ចេះទេប៉ាអត់ចេះគូប្លង់ទេខ្ញុំបានចេះគូប្លង់អឺអាកូនឆ្លើយឯងហ៊ានមកដៀលឪឯងផងហ៎អញអត់ចេះគូប្លង់មែនតែអញចេះគូឲ្យម្ចាស់ផ្ទះគេយល់ផ្ទះប្រប៉ិននេះណាអញយកតែក្តារសភៅមួយគូសវាសចេញប្លង់លឿនជាងឯងទៅទៀតស្អីឯងប្លង់កុំព្យូទ័រស្អីអញមើលមិនយល់ទេឯងយកមកឲ្យជាងក្នុងស្រុកមើលបើគេមើលយល់គុំថាឡៃជាងមើលយល់សំបីតែម្ចាស់ផ្ទះក៏គេមិនដឹងថាផ្ទះគេនឹងឯងគូសមកមិនផងអត់ទេ no no ប៉ានិយាយចឹងអត់ត្រូវទេប្លង់មានច្រើនប្រភេទណាប៉ាគេមានប្លង់សម្រាប់ម្ចាស់ផ្ទះមើលយល់គេមានប្លង់សម្រាប់ subcon មើលគេមានបច្ចេកទេសស្តង់ដាគេមានគូសក្នុង AutoCAD គូសក្នុង SketchUp គេធ្វើ motion នៅក្នុង Revit ទៀតនោះប៉ាអូ Revit SketchUp Sketch អ៊ុយស្អីអញស្ដាប់មិនយល់ទេវើយបានហើយបានណាដេតតើទៅផ្ទះនិយាយជាមួយម៉ែទៅនិយាយជាមួយអញស្ដាប់មិនបានទេឯងបាច់ចង់មកបដៅអញទេអញធ្វើជាង20ឆ្នាំឥឡូវអញរកលុយឲ្យឯរៀនអញចេះជាងឯងឆ្ងាយណាលបងដនអើយកូនវានិយាយត្រូវហើយខ្ញុំលួចស្ដាប់មួយថ្ងៃហើយកូនគេរៀនបានវិស្វករគេចង់យកយោបល់ល្អមកប្រាប់ឪហ្នឹងណាតែអាដែងថាណែអាអូនណាឯងបានរៀនបានសូត្រក៏ដោយសារឪឯងដែរអញ្ចឹងបានរៀនចេះដឹងចង់យកចំណេះដឹងហ្នឹងមកចែករំលែកជាមួយឪពុកនិយាយឲ្យវាស្រួលបួលឲ្យគួសមទៅគុំអាងយើងមានសញ្ញាបត្រមកមើលងាយឪខ្លួនឯងនោះហាយល់ហើយថាឯងរៀនបានខ្ពស់មែនឪពុករបស់ឯងនេះត្រឹមតែជាជាងផ្ទះធម្មតានៅតាមភូមិទេប៉ុន្តែឯងបានមកដល់សពថ្ងៃហ្នឹងណាក៏ដោយសារពុករបស់ឯងនេះដែររលុយចិញ្ចឹមឯងឲ្យឯងរៀនសូត្របានខ្ពង់ខ្ពស់អញ្ចឹងឯងបានខ្ពង់ខ្ពស់ហើយឯងគួរយកចំណេះដឹងហ្នឹងមកចែករំលែកឬជួយការងារគាត់ មិនមែនឯងមកបដៅគាត់ថាឯងចេះនេះចេះនោះអីអញ្ចឹងទេហើយលបងដននេះក៏អញ្ចឹងដែរកុំអំនួតខ្លួនឯងពេកយើងត្រឹមតែជាជាងផ្ទះធម្មតាទេកូនគេបានទៅរៀនស្តង់ដារៀនបច្ចេកទេសរូបមន្តគេត្រឹមត្រូវណាពិភពលោកគេទទួលស្គាល់គេមានសញ្ញាបត្របរិញ្ញាបត្រត្រឹមត្រូវអញ្ចឹងយើងរៀនសូត្រពីកូនទៅលបងអត់ខុសទេណាយើងរកលុយឲ្យកូនរៀនបានហើយយើងរៀនសូត្រពីកូនទៅថ្ងៃណាមួយកូនវាស្នងតំណែងយើងវាដើរធ្វើការងារហ្នឹងធំជាងយើងតពូជតតកូលយើងទៀតណាបងដនអូបាទមែនតើលបងម្ចាស់ផ្ទះអើយខ្ញុំមិនយល់សោះនេះអរគុណលបងហើយដែលមកជួយប្រាប់មែនមែនហើយអ៊ំខ្ញុំគាំទ្រខ្ញុំឯកភាពហ្មងសម្ដីអ៊ំនិយាយពិតជាមានន័យមែនមែនហើយអ៊ំប៉ាអញ្ចឹងខ្ញុំសុំទោសផងប៉ាដែលខ្ញុំមិនបានគិតខ្ញុំយកសមត្ថភាពដែលខ្ញុំរៀនចប់បន្តិចបន្តួចហ្នឹងយកមកអប់រំណែនាំប៉ាទៅវិញខ្ញុំមិនគួរធ្វើអញ្ចឹងទេប៉ាខ្ញុំបានមកប៉ុណ្នេះក៏ដោយសារតែប៉ាដែរខ្ញុំសុំទោសផងប៉ាចាប់ពីថ្ងៃហ្នឹងទៅចាំខ្ញុំជួយការងារប៉ាខ្ញុំជួយគូប្លង់ខ្ញុំជួយធ្វើការងារដែលខ្ញុំអាចធ្វើទៅបានប៉ាហ្នឹងហើយធ្វើអញ្ចឹងបានល្អឲ្យជាងកូនវិស្វករយកចំណេះវិជ្ជានេះមកផ្សំផ្គុំគ្នាមកមានអីមិនល្អ ពិតជាត្រឹមត្រូវមែនឪជាងកូនវិស្វករយ៉ាងម៉េចដែរអ្នកទាំងអស់គ្នាស្វាគមន៍ការវិលត្រឡប់មកវិញនៅរឿងតុក្កតារបស់យើងកុំភ្លេចចុច Subscribe ផងណាជួបគ្នានៅវីដេអូក្រោយទៀត។